លឬត្រីរស្មីចាន់ច្បាំងចាំងស្រឡះលើភូមិផែនដីចឹងខ្ញុំនឹកក្នុងស្រីរងស្រស់ស្រីដែលខ្ញុំបាទីអិនបីភ្លេងហើយណាតែទុក្ខាកណ្ដាស្មងជាប់ជុំគាំងរាល់យប់ថ្ងៃធ្វើមិនរៀមបានប្រានមកក្នុងបីលួងលោមមេត្រីអោយអោចិត្តដាយាយឆ្ងាយហាងឆ្ងាយឆោមស្រីឆាយសំដីដែលធ្លាប់ចរចាក្លៀនភាពផងដោយវងចន្ទ្រាជាងចាមេឃាដែលជាទីចំរងមាននឹកភ្នងសលាយណាតែទុក្ខារររេត្រីព្រាមរែងស្រណងរូបរន់ពិសេសសែងស្ដាយពេលក្រៃអិនបីភ្លេងហើយណាយាយឆ្ងាយហាងឆ្ងាយឆោមស្រីឆ្ងាយសំដីដែលធ្លាប់ចរចាក្លៀនភាពផងដោយវងចន្ទ្រាជាងចាមេឃាដែលជាទីចំរងមាននឹកស្នងស្រឡាញ់ណាតែទុក្ខារររេត្រីរៀមរែងស្រណងព្រោះព្រាន់ពិសេសសែនស្ដាយពេលក្រៃអិនបីភ្លេងឡើយណា